បាទជំរាបសួរលោកគ្រូអ្នកគ្រូពុកម៉ែបងប្អូនហ្នឹងហើយជាទីស្លាញ់ហ្នឹងហើយនៅនេះខ្ញុំចង់ធ្វើបទបង្ហាញអំពីកម្មវិធីមួយឈ្មោះថាកម្មវិធី Zoom ហ្នឹងហើយដើម្បីយើងងាយស្រួលក្នុងការរៀនតាមប្រព័ន្ធអនឡាញហ្នឹងហើយទោះបីឥឡូវយើងកំពុងតែមានបញ្ហាគឺ COVID-19 ចឹងហើយយើងមិនអាចជួបជុំគ្នារៀននៅសាលាឬមួយក៏រៀនតាមវិហារអញ្ចឹងយើងអាចរៀននៅក្នុងប្រព័ន្ធអនឡាញបានហ្នឹងហើយគឺងាយស្រួលក្នុងការដែលយើងជួបជុំគ្នាក្នុងប្រព័ន្ធអនឡាញគឺចាប់ពី100នាក់គឺកម្មវិធីគេ free បើលើពីហ្នឹងយើងត្រូវតែទិញបងថ្លៃលើកម្មវិធីគេហើយកម្មវិធីងាយស្រួលក្នុងការតឡើងដែរបើសិនពុកមកបងប្អូនប្រើប្រភេទ Android Samsung Oppo Vivo គឺជួល app មួយព្រោះថា Play Store បើសិនពុកមកបងប្អូនប្រើប្រភេទ iPhone iPad គឺ app មួយឈ្មោះថា App Store ចឹងហើយខ្ញុំប្រើប្រភេទ Android ចឹងហើយខ្ញុំចុចចូល Play Store ចឹងខ្ញុំនឹង search កម្មវិធីឈ្មោះថាកម្មវិធី Zoom ហ្នឹងពុកមកបងប្អូនវាពីថា Zoom ហ្នឹងហើយពុកម៉ែបងប្អូនវាអក្សរ Z O M អូខេពុកម៉ែបងប្អូន search ហ្នឹងហើយនេះកម្មវិធីនេះហ្នឹងហើយកម្មវិធីនេះខាងលើនេះកម្មវិធីនេះហ្នឹងហើយប៉ុន្តែដោយសារខ្ញុំតឡើងរួចហើយចឹងហើយខ្ញុំអាចបើកបានបើសិនពុកម៉ែបងប្អូនអត់ទាន់បានតឡើងទេសូមពុកម៉ែបងប្អូនតឡើងកម្មវិធីនេះសិនទៅដើម្បីយើងប្រើប្រាស់និងបង្កើត account ហ្នឹងហើយចូលទៅជាមួយនឹងខ្ញុំទាំងអស់គ្នាអូខេហ្នឹងហើយចឹងហើយយើងដល់បានហើយប៉ុន្តែយើងមិនទាន់អាចប្រើប្រាស់បានឡើយនោះទេយើងត្រូវតែបើកវាហ្នឹងហើយយើងបើកវាតែម្ដងឬមើលពុកម៉ែបងប្អូន back សិនក៏បានហ្នឹងហើយដើម្បីពុកម៉ែបងប្អូននេះគឺកម្មវិធីនេះហ្នឹងហើយនេះគឺរូបរាងរបស់វាមើលថា zoom គឺនេះហ្នឹងអូខេចង់ឲ្យពុកម៉ែបងប្អូនចូលក្នុងនេះហ្នឹងហើយនេះបន្ទាប់មកពុកម៉ែបងប្អូនគេឲ្យយើងនេះហ្នឹងហើយយើងត្រូវតែបង្កើត account មួយហ្នឹងហើយដូចជា Facebook អញ្ចឹងដែរយើងត្រូវតែមាន account ហ្នឹងហើយគឺយើងsign up អានឹងមានន័យថាយើងបង្កើត account មួយដែលថ្មីហ្នឹងហើយគឺធ្វើឡើងជាថ្មីបើយើង sign in យើងអាចលុកជួ Facebook ឬមួយក៏ account Gmail របស់យើងអញ្ចឹងហើយហ្នឹងហើយខ្ញុំហ្នឹងហើយអញ្ចឹងកុំឲ្យពិបាកអញ្ចឹងពុកម៉ែបងប្អូនងាយស្រួលជាងគឺពុកម៉ែបងប្អូនចូលlogin តែម្ដងហ្នឹងហើយងាយស្រួលជាងsign up ហ្នឹងហើយអូខេអញ្ចឹងហើយខ្ញុំចូល sign in ណាប្រែថាចូលអូខេនេះពុកម៉ែបងប្អូនមាន2ជម្រើសគឺ Gmail ក៏បាននេះហ្នឹងហើយអាចលុបចូល Facebook ក៏បានហ្នឹងហើយប៉ុន្តែពុកម៉ែបងប្អូនហ្នឹងហើយចូលមួយណាក៏បានដែរប៉ុន្តែខ្ញុំនឹងចូលក្នុង account Gmail ហ្នឹងហើយមួយណាក៏បានពុកម៉ែបងប្អូនងាយស្រួលដូចគ្នាហ្នឹងហើយអូខេហ្នឹងហើយកំពុងតែដើរសូមរងចាំបន្តិចពុកម៉ែបងប្អូនហ្នឹងហើយអ៊ីនធឺណិតរៀង slow ដែរអូខេបាទហើយលើនេះលើ account Gmail របស់យើងហ្នឹងហើយយើងចុចលើហ្នឹងទៅវានឹងចូលឲ្យយើងហើយលុបចូលក្នុង account Gmail របស់យើងហ្នឹងហើយកំពុងតែដើរតបមកពុកម៉ែបងប្អូនចុចបន្ទាប់ទៀតចុចប្លន់ពណ៌ខៀវទៀតហ្នឹងហើយ allow ហ្នឹងហើយបន្ទាប់មកពុកម៉ែបងប្អូនចុចនេះខាងលើនេះហ្នឹងហើយអក្សរពណ៌ខៀវនេះហ្នឹងហើយចុចទៅលើហ្នឹងទៅវានឹងលុបចូល account Zoom របស់យើងហ្នឹងអូខេខ្ញុំចុចតែម្ដងហ្នឹងហើយហ្នឹងវាកំពុងតែ connect ឲ្យយើងហើយនេះកំពុងតែដើរពុកម៉ែបងប្អូនបាទនេះហើយពេលយើង login ជាមួយនឹង Facebook ឬមួយក៏ Gmail គឺយើងមានលក្ខណៈបែបនេះគឺយើងមានន័យថាយើងមាន account រួចហើយគឺយើងបាន connect ជាមួយនឹង Facebook ឬ Gmail ហ្នឹងអញ្ចឹងហើយយើងងាយស្រួលនោះទេបើសិនតែគេអញ្ជើញយើងក៏ទៅចូលក្នុងកន្លែងថា join ហើយយើងយក password និងលេខ ID ដែលគេនឹងតម្លាក់ឲ្យយើងហ្នឹងហើយ
គេជាអ្នកគ្រប់គ្រងកម្មវិធីហ្នឹងគេតម្លាក់ឲ្យយើងវាខាងលើនេះទៅហ្នឹងហើយចុចលេខហ្នឹងទៅគឺលេខហ្នឹងមាន9តុងហ្នឹងហើយខ្ញុំចុចហ្នឹងហើយបើសិនណាលោកគ្រូគាត់តម្លាក់ link ឲ្យយើងហើយយើងគាត់ទៅវាទៅប៉ុន្តែខ្ញុំឧទាហរណ៍ឲ្យពុកម៉ែបងប្អូននេះវាក្រេត4ហ្នឹងហើយឃើញទេពុកម៉ែបងប្អូនកាលណាយើងវាគ្រប់9តុងឬក៏លើសពីហ្នឹងហើយលើសពី9តុងហ្នឹងគឺយើងអាចចូលបានហើយលោកអ៊ីនបាននឹងបើសិនតែ8តុងគឺវាអាចទេហ្នឹងហើយឃើញទេឃើញទេពុកម៉ែបងប្អូនហ្នឹងហើយបើសិនណាចាប់ពី9តុងវានឹងលោតសញ្ញា join meeting ឲ្យតែកាលណាបើសិនណានឹងលោកគ្រូអ្នកគ្រប់គ្រងកម្មវិធីនេះគាត់នឹងតម្លាក់លេខកូដដែលគាត់បង្កើតនោះឲ្យយើងនឹងចុចចូលនោះយើងនឹងអាចខលចូលទៅគាត់បានហ្នឹងហើយបើកាលណាចុចលេខកូដដែលគាត់ឲ្យនោះមិនត្រឹមត្រូវទេនោះវានឹងមិនឲ្យនោះទេហ្នឹងហើយនេះវាលូតបែបនេះហ្នឹងហើយអូខេហើយបន្តមកយើងទៅរកលេខកូដដែលយើងត្រូវតម្លាក់ឲ្យគេតែយើងលេខកូដនឹងនៅកន្លែងណាដើម្បីឲ្យយើងតម្លាក់ទៅបានត្រឹមត្រូវកុំឲ្យខុសនឹងកាលណាគេចុចទៅខុសនោះក៏មិនអាចចូលជាមួយនឹងយើងបានដែរហ្នឹងហើយអញ្ចឹងឲ្យយើងត្រូវការច្បាស់ដែរអញ្ចឹងនេះយើងពុកមកបងប្អូនចូលនៅកន្លែងគឺនាឡិកានេះហ្នឹងហើយគឺរូបនាឡិកានេះបាទខាងលើនេះគឺជាលេខកូដដែលយើងត្រូវតម្លាក់ឲ្យគេបាទហើយយើងជាអ្នកគ្រប់គ្រងគេយើងមានការពិបាកបន្តិចអញ្ចឹងហើយយើងត្រូវការរៀបចំគ្រប់របស់យើងដើម្បីឲ្យគេងាយក្នុងការដែលគេចូលរួមមកហើយយើងងាយស្រួលហ្នឹងហើយគឺយើងត្រូវតែចូលក្នុងនេះschedule ហ្នឹងហើយគឺនៅក្នុងកាលវិភាគនេះបាទហើយហ្នឹងហើយចូលទៅពុកម៉ែបងប្អូនអូខេខ្ញុំចុចហ្នឹងហើយយើងចុចលើនេះដើម្បីយើងដាក់ឈ្មោះក្រុមរបស់យើងក្រុមរបស់យើងជាអ្នកគ្រប់គ្រងយើងចង់ដាក់ឈ្មោះអ្វីក៏បានដែរហ្នឹងហើយចង់ឲ្យខ្ញុំនឹងដាក់ហ្នឹងហើយឧទាហរណ៍មួយហ្នឹងហើយនេះអញ្ចឹងទៅឧទាហរណ៍ហ្នឹងហើយបន្ទាប់មកយើងដាក់នៅទីនេះថ្ងៃខែឆ្នាំហ្នឹងហើយពុកម៉ែបងប្អូនដាក់ពេលណាក៏បានដែរ20ចឹងទៅយើងសេវហើយបន្ទាប់មកពុកម៉ែបងប្អូននេះចូលក្នុងនេះto ហ្នឹងហើយគឺដាក់ម៉ោងហ្នឹងរយៈពេលម៉ោងហ្នឹងហើយនេះអូខេពុកម៉ែបងប្អូនហ្នឹងប្រហែលដែរបើពុកម៉ែបងប្អូនត្រូវការសិក្សារៀនម៉ោងប្រហែលក៏ដែរចឹងខ្ញុំដាក់ម៉ោង9ពីម៉ោង9ដល់ម៉ោង10ហ្នឹងអូខេចឹងហើយពុកម៉ែបងប្អូនគឺសិក្សានេះទៅអូខេអូខេចុចដាននេះដើម្បីយើងសៀវទុកនៅអ្វីដែលយើងបានកំណត់មិញនេះអូខេពុកម៉ែបងប្អូនចុចពាក្យថាអនុញ្ញាតហ្នឹងអូខេហើយបន្ទាប់មកពុកម៉ែបងប្អូននឹងចង់អញ្ជើញគេចុចនៅទីនេះហ្នឹងហើយពុកម៉ែបងប្អូននេះឃើញទេក្រុមរបស់យើងបង្កើតហើយហ្នឹងហើយគឺឈ្មោះនេះនឹងចុចពាក្យថា invite អូខេអញ្ជើញក៏បាន Gmail ក៏បាន email ក៏បានសារក៏បានហ្នឹងហើយស្រាប់តែពុកម៉ែបងប្អូនប៉ុន្តែខ្ញុំនឹងចូលក្នុង chat អូខេហ្នឹងហើយអូខេពុកម៉ែបងប្អូនបើសិនពុកម៉ែបងប្អូនចង់បញ្ជូនទៅក្នុងក្រុមមួយណាហ្នឹងហើយពុកម៉ែបងប្អូនបញ្ជូនទៅដើម្បីយើងបញ្ជូន link នេះឲ្យគេដើម្បីគេចូលរួមរៀនព្រមទូជាមួយនឹងយើងមួយឬមួយក៏យើងស្រាវជ្រាវរកនរណាដែលយើងចង់ឲ្យគេចូលរួមជាមួយនឹងយើងប៉ុណ្ណឹងហើយយើងចុច back អូខេណាពុកម៉ែបងប្អូនចុច finishing
នេះឃើញពុកម៉ែបងប្អូនយើងបង្កើតបានហើយនេះឃើញម៉ែបងប្អូនមិនបាច់ឲ្យវាលីកូដក៏បានដែរគឺលីកូដនៅជាប់ក្នុងហ្នឹងហើយក៏នៅចុចពាក្យឲ្យ start ទៅនឹងវានឹងបញ្ជូននឹងចុចចូលនៅក្នុងនោះហ្នឹងហើយអូខេហើយពេលនោះយើងនឹងអាចជួបជុំគ្នាបានហ្នឹងហើយនេះcònតែខៅឧទាហរណ៍ទេខ្ញុំអត់បានអញ្ជើញនរណាម្នាក់ចូលនៅឡើយទេហ្នឹងហើយមកយើងចូលទីនេះពុកម៉ែបងប្អូនខ្ញុំនឹងប្រាប់ទៀតគឺ edit ពីថា edit ហ្នឹងហើយអូខេបាទនេះពុកម៉ែបងប្អូនគឺយើងចូលមកដល់កន្លែងនេះគឺពាក្យថា allow join before host គឺមានន័យថាកាលណាយើងបើកគេនឹងអាចចូលមករងចាំយើងមុនប៉ុន្តែបើកាលណាយើងបិទសញ្ញាពណ៌ខៀវគឺគេមិនអាចចូលមកមុនយើងបាននោះទេគឺដូចជាយើងជាសោជាម្ចាស់ផ្ទះចឹងហើយកាលណាតើយើងចាក់សោទើបគេចូលមកជាមួយយើងបានមកកាលណាបើយើងបើកមានន័យថាយើងឲ្យសោគេគ្រប់គ្នាដើម្បីឲ្យគេដូចឆាតចឹងដែរហ្នឹងហើយឲ្យគេចេះប៉ុន្តែខ្ញុំនឹងបើកដើម្បីឲ្យគេរងចាំសួរគេរងចាំយើងមុននឹងកុំឲ្យយើងជាអ្នកគ្រប់គ្រងយើងរងចាំគេហ្នឹងហើយចឹងវិញហ្នឹងហើយអូខេនឹងគឺកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេបើបិទយើងទាល់តែយើងជាអ្នកចាប់ដើមមុនបើយើងបើកគឺគេអាចចាប់ដើមមុនយើងក៏បានយើងអាចចាប់ដើមមុនគេក៏បានណាព្រោះយើងកម្មវិធីនេះងាយស្រួលក្នុងការដែលយើងជួបជុំគ្នាហ្នឹងហើយព្រោះឥឡូវយើងមិនអាចជួបជុំគ្នាផ្ទាល់ប៉ុន្តែយើងអាចជួបជុំគ្នាក្នុងប្រព័ន្ធអនឡាញដោយមានគ្នាច្រើនអញ្ចឹងអរគុណហើយខ្ញុំនឹងរិះរកវិធីណាដើម្បីយើងដឹងពី technique ដល់វិស័យជាច្រើនទៀតហ្នឹងហើយសូមអភ័យទោសបើសិនជាខ្ញុំរៀបរាប់ឬអធិប្បាយខុសឆ្គងយ៉ាងណាសូមពុកម៉ែបងប្អូនខន្តីអភ័យទោសទុកជាមុនផងហ្នឹងហើយបាទហើយក៏សូមទោសដល់ពុកម៉ែបងប្អូនដែលលោកចេះហើយហ្នឹងហើយនេះវីដេអូនេះគ្រាន់តែខ្ញុំចង់បង្ហាត់បង្ហាញសម្រាប់ពុកម៉ែបងប្អូនដែលលោកមិនទាន់ចេះឲ្យគាត់ចេះប្រើប្រាស់ទាំងអស់គ្នាអរគុណសូមព្រះប្រទានពរហ្នឹងហើយអេមែននៅពេលបញ្ហាកើនឡើងច្រើនហួស្មានតែនឹងបានអ្នកណាមួយជួយដល់អ្នកចូលកុំអសង្ឃឹម